បាទរីករាយទស្សនាដូចតទៅស្ដីប្រិយមិត្តគ្រប់ mạch ចិត្តឋានដែលបានគាំទ្រសិល្បៈអាយ៉ៃសួស្ដីប្រិយមិត្តគ្រប់ mạch ចិត្តឋានដែលបានគាំទ្រសិល្បៈអាយ៉ៃខ្ញុំលើកប្រណម្យគុំរៀមដៃអូនសេងរស័យគោរពសន្តានអរគុណសំលេងដែលតះដៃហាក់ឲ្យកម្លាំងចិត្តទាំងប្រមាណប្រមូលបញ្ចូលអាយ៉ៃបុរាណឲ្យបានរសាកាគេខ្មែរហើយអស់បរោះនិងស្ត្រីអ្នកសាក្រោយថ្មីសូមជួយថែបើយើងមិនប្រុងមិននៅទេអាយ៉ៃគេខ្មែរពីដូនអីតាអាយ៉ៃពិបាកជាងបាត់សម័យបាត់កេរបាត់ថៃគេមានប៉រ៉ូលចាំក្នុងអរាអាយ៉ៃអត់មានប៉រ៉ូលណាវិជ្ជានឹកឃើញឆ្លៀងភ្លៀមតែម្ដងឥឡូវពេលខ្លីលៃមិនបានវែងកណ្ដោចកណ្ដែងពេកកន្លងតគូមួយណាជាគូឆ្លើយឆ្លកចេញមកជួបបងសងសំដីតើអូនក្រមុំឬមេម៉ាយអូននៅម្ដុំណាឬរៀងអាយឡើងមកឆាប់បញ្ញាប់ណាថ្លៃអញ្ជើញឡើងមកជួបនឹងប្ដីអើយស្រស់ម៉ែម្ចាស់ស្រីអើយអើយស្រីប្ដីមានកាយប្រងបងពលពាកឲ្យត្រឹមត្រូវបងកំពលពាកអត់ខ្លឹមសាដាក់ទីងថែមហើយទៅលុកលុកអើយនៅសកៀពលពាកឲ្យត្រឹមត្រូវបងកំពលពាកអត់ខ្លឹមសាខ្ញុំប្រពន្ធបងពីពេលណាចាំមកដល់ភ្លាមហាខ្លួនជាប្តីអើយបងថាប្តីមែនណាសវីតែប្តីពេញទីខាងអ្នកថ្លៃអើយអើខ្ញុំថាប្តីមែននៃណាសវីក៏ប៉ុន្តែមិនបានថាប្តីរបស់អូនអីធម្មតាមនុស្សប្រុសលោកក្នុងលោកីត្រូវធ្វើជាប្តីណាពុំងាឯស្រីត្រូវធ្វើជាប្រពន្ធនេះឯងជម្រាបទៅឆវីឲ្យច្បាស់កិច្ចការដឹងពេញទីសវីអូនហើយកុំចង់មកតោងអើយលោកអើយសឹកខ្ញុំនឹងចង់មកតោងអ្នកកុំបានសំដៃពេជ្រល្បីប៉ុណ្្នឹងធ្វើរឹកកោអើចាស់ថាប្រហែលអាចមានប្រហោងតែកុំមកតោងណាប់អូននៃស្រីក៏ប៉ុន្តែបើអូនបានបងសំនាងអូនណាណាណាថ្លៃអូនក៏ចេះអាយ៉ៃបងក៏ចេះអាយ៉ៃយើងប្រមូលបច្ច័យទុកសង់វិឡាបើសិនជាអូនបានសុកគីដូចបានកុយពុកឬសុកនៃឆ្មាអញ្ចឹងដូចបានក្លំចេកជឿសុកគីកូនគេមានតម្លៃអើយអួតខ្លួនឯងបើសិនមានតម្លៃចាំមកខំចំទៀលអួតនៃក្ដែងក្ដែងបងហើយចាំមិនដឹងជាបានអ្វីហេតំណេក្នុងអំគ្នាដើរញិចចៃហីការងារមកកណោមិនធ្វើទៅដើរញិចចៃអានឹងតំណេអីបើអត់ដំណេទៅយើងធ្វើអីផ្សេងចុះបងកំពលៃពីងអីចឹងរូបបងជាប្រុសងៃខ្ញុំជាស្រីចនណាថាអូនឯងភេទទី3ស្រីហើយមកជួបនឹងឯប្រុសបងណែសុំប្រាប់មីបងឲ្យដឹងជានិយាយត្រឹមត្រូវអើណាស្នេហ៍ស្នងអើយូយូឲ្យបានម្ដងយូយូបានម្ដងមិនយូយូបានម្ដងទៀកបែកមុខលើគ្នាអាយ៉ៃនិយាយឲ្យវាត្រឹមទៅយូយូបានម្ដងយូយូបានជួបម្ដងគិតប្រឡងឲ្យបាក់ងៃក្រែប្រ
ឡងមកក្រែម៉េចយើងឡើងទេសនាអត់មានទេខ្ញុំនឹងមិនមែនប្រសងទេអត់មានត្រូវមកទេសនាអីនៅស្មាហ្នឹងទេឆាក់ប៉ប៉ុណ្ណាណៃហើយលេងយ៉ាងម៉េចដល់ស្នាក់បាក់ក្រែបាក់ឆាអូចឹងឡើងជៀងលើឆាអីចាបំឡើងជៀងលើឆាចឹងយូយូបានជួបម្ដងគិតប្រឡងឲ្យបាក់ថ្ងៃឆាបើទោះទួនកអូនវឲ្យឈប់ប៉ុន្តែខាងបងអត់មានផ្អាកបើជួបម្ដងប្រឡងឲ្យបាក់ឆាំងបើអូនចង់ផ្អាកក៏បងមិនប្រប់អីយ៉ាដល់ថ្នាក់ហ្នឹងផងអេលបៃតៃឈ្មោះពីរួងសំឡេងអេងើយបានជួបបងឯងអកណ្ណឡងអេតាក់ទីងតៃយើតកន្តើតនាងតើតាក់ទីងវត្តយ៉ណែមជាលបៃអីស្អីគេវត្តយ៉ណែមហ្នឹងគេឆ្លងបាត់គេមិញណាគេជាមវត្តយ៉ណែមហ្នឹងចុះមិញថាអូនឹកឃើញហើយវត្តនឹងពេជ្រសុភាលបៃហ្នឹងណាវត្តយ៉ណែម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 ឬសូភីកោថាគាត់តែងបាត់ឆ្កែតែងបាត់ឆ្កែមិនដឹងហើយបាត់ចម្រៀងគាត់នឹងលឺសូពាក់ព័ន្ធមួយឆ្កែបើគាត់ឆ្លាញ់ឆ្កែឬសូធីក៏និយាយថាអញ្ចឹងណាជួបវត្តចណែមវត្តចណែមសុកាវត្តចណែមណាវត្តចណែមអូតាក់តងឆ្កែទៅដែរអញ្ចឹងវត្តចណែមអាកុំណែ Hello Hello How are you I'm fine and you I'm good You good Yeah I'm good អឺ good ហ៎Good. Good. Okay. Want to get jay kach tong ឲ្យចំបរទេសហ្នឹងណា Yeah, I don't understand because I learn English tik tik so I don't know good or good. Good. Yeah, I'm good. Good. Can you spell? Can you spell? G G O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  D. Oh yeah. អាមិនមកចាញ់អូយ៉េវិញហើយអត់តន់ G G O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  D. O D.ចេះប្រើតុកទៀតនិយាយឲ្យស្រួលបុលមកបាទនិយាយឲ្យស្រួលបុលមក G O O O double O double O D D O G O G ដកឆ្កែដែរអូយបាត់គេប្រូមែនតាអរេប្រូមិនចេះអង់គ្លេសច្រើនណាបងអាមិនច្រើនទេរៀនបានតិចតួចអូរៀនបានប្រមាណសភៅហ៎បងទេសភៅរួមអស់ណាអញ្ចឹងសេខូចឹងបោះចោលសេខូចឹងបោះចោលអេស្មានតែបុកវ័នហ្នឹង3 4 5ឆ្នាំអត់តាន់ចប់អត់ទេបុកវ័នហ្នឹងតាមម៉ាន់តិចចប់ហ៎អញ្ចឹងចប់បុកវ័នថាតែចប់បុកវ័នហើយចូលបុកធូអូរៀនឆាប់ចប់ហ្នឹងអ្នកខ្លះរៀនឡើងចឹង3 4 5ឆ្នាំអត់តាន់ចប់បុកវ័នទេណាអខ្ញុំតាមអាយុចប់ហើយបុកវ័នអីអីចុះអានរបៀបម៉េចបាទឆាប់ចប់ម៉េចបងដូចមិនសូវអានផងច្រើនភ្នែកថ្មិចភ្នែករៀនអូដល់ថ្នាក់ហ្នឹងផងអឺចប់អាបុកវ័នហ្នឹងចូលបុកធូហើយចាប់ដើមធូរហូតអត់ដែរបានទៅដល់ស្រីណែនិយាយឲ្យត្រឹមត្រូវឡបងគីណាបាទប្រាប់ឲ្យហើយនិយាយកុំរបៀបខាត់លើចង់មើងងាយខ្ញុំខាត់លើអាហ្នឹងក៏នៅតែបុកធូដែរខាត់លើក៏នៅបុកធូមិនខ្ញុំចង់និយាយថាបងឯងរៀនភាសាអង់គ្លេសនេះហ្នឹងមិនរៀនយូរយូរទៅបុកធូអ្ហ្មិចកាលហ្នឹងរៀនអិចសង្សល់បុកវ័នតែចប់បុកធូគេចូលបុកស្រីហើយអត់ទេខ្ញុំអត់ចប់បុកធូចូលបុកកន្ទួតចប់បុកធូចូលបុកកន្ទួតហើយចូលចប់បុកកន្ទួតចូលបុកអំពិលតាំងពីខ្ញុំរៀនមកគេមិនដែរលឺសូហើយសភៅបុកកន្ទួតនឹងសោះហ្នឹងយើងរៀនសភៅអង់គ្លេសអិចសង្សល់បុកធូតែយើងហូបបុកកន្ទួតទៅអើមិនខ្ញុំឥឡូវខ្ញុំទៅសារតិចថ្ងៃហ្នឹងស្អាតហ่ะល្អអើយសែនល្អជិះម៉ូតូឌុបមកមិញយ៉ាមិនបានជិះម៉ូតូឌុបមកវិញគេមានឡានជិះណាឡានទុកវត្តភ្នំមិនបានទៅទុកនឹងវិញស្ទះអូចឹងចាសំមុខគេនិយាយណាត់ម៉ោងឲ្យត្រឹមត្រូវទៅនិយាយអញ្ចឹងទៅធ្វើអញ្ចឹងល្អអើយសែនល្អញាតណៃជួយមើលឲ្យឌួងសុគាបាទតើមកជុំមើលញាតមើលទាំងអស់ងើគ្នាបងងាយបងល្អយពេកអង្ចាសំមាយមហាសំចង់បងញញឹមឲ្យដល់ជាសត្វស្វាស្វាហ្មេចអើឲ្យស្រស់សង្ហាមិនថាសង្ហាស្វាសំមាយមហាសំចុះបងញញឹមអើយសែនសង្ហាបងល្អយពេកអង្ចាបងងាយភាំងត្រាដោជាដួងខែគុនមើតារៀងបងបងរៀងកន្ត្រេដោជាកូនឆ្កែអូសំទោសបងខ្ញុំចេះនឹកឃើញអាបាត់អាដៃនៃឆ្កែរត់ឈន់ប៉ោតណាណាមកច្រៀងជាមួយតែអានឹងបែបអស់គ្នាបងថាខ្ញុំនឹងឆ្កែដែរមែនអើដល់អីបើខ្ញុំឆ្កែនឹងក្រុមភ្លេងក៏ឆ្កែដែរអូឆ្កែទាំងអស់គ្នាចឹងហ្មងណាណាក៏មិនចេះនិយាយលេងចុះអូនៅខាងអត់និយាយស្មៃដែរអេខ្ញុំនិយាយតែខាងបរាណណែនទេ
ប៉ុន្តែនៅនឹងទាំងអស់គ្នាចឹងទាំងអស់ហ្មងណាទាំងអស់ទាំងអូនឯងខ្ញុំអត់ថាទាំងអស់ទេអត់ថាទាំងអស់ហ្នឹងផលិតកម្មវិធីអ្នកបើកលុយឲ្យមនុស្សលោកអើយមនុស្សល្អណាស់មនុស្សដូចគាត់មនុស្សរកគ្មានមនុស្សថែរក្សាសិល្បៈវប្បធម៌មនុស្សល្អណាស់បាទខាងអ្នកបើកលុយអ្នកបើកអីហ្នឹងចាប់មនុស្សជំនន់ឡើងលើទៅទីកយសតតែមនុស្សទាំងអស់ទេសតមនុស្សល្អណាស់លោកអើយរកគ្មានក្នុងលោកអ្នកធ្វើបុណ្យអ្នកធ្វើទានហ្នឹងណាបើសរុបទៅបែរតាមអូនឯងមួយទេហ៎មិនបានថាខ្ញុំមិនល្អមែនមិនល្អទេតែថាចុះបាត់គេចម្រៀងគេតែងសតអំពីនឹងហើយនេះបីឆ្កែមករំបីឆ្កែមករំហើយនេះបិណ្ឌបីអត់រួចមានអូសតណាត់ចណែមករំហ៎ផងថាខ្ញុំហ្នឹងមកទៀតថាខ្ញុំហ្នឹងឆ្កែហ្នឹងផងអូសខ្ញុំមកបាក់ចិត្តទៅនេះគ្នាបបាក់ចិត្តតាកាហើយខាតមកចុះគីឡូអស់5គីឡូណាខ្ញុំកុំយកការពិតយកមកនិយាយលេងចុះគីឡូអស់5គីឡូយកមកហ្នឹងអាគ្នាខាតតែខំប្រឹងនិយាយទៅអីខាតគេពួកអីទៅស៊ីការគេរដងអត់ដែលចងដៃគេហ៎ធ្វើសវឹងផ្លិចចងឲ្យដល់ពេលការលូនឯងវិញហើយគេធ្វើសវឹងអត់ចងវិញអាហ្នឹងវាកម្មពីអូនឯងម្ដងម្នាក់កាលហ្នឹងកុំអីក៏ខ្ញុំចងដែរតែរោងដែលហូបតមួយតហូបហ្នឹងណាដួងសុគាទៅជាមួយរហូតតហូបមួយគ្នាភ្ញៀវហៅទៅទាំងអស់គ្នាហ្មងណាដួងសុគាសវឹងមុនខ្ញុំអូដល់ហើយប្រាប់ខ្ញុំថាអូធ្វើសវឹងទៅមិនបាច់ទៅចងដៃចងអីទេហ្នឹងល្អហើយខ្ញុំមានតាន់មានពេលវេលាធ្វើកម្មវិធីអីណាទៀតតែចឹងខ្ញុំធ្វើសវឹងតណាមកដល់ពេលខ្ញុំការកូនគេផ្លិចបាត់កូនខ្ញុំនៅទូចហ្នឹងអាហ្នឹងហើយខ្ញុំជាប់អាមយាតថោកនោះដោយសារមកឯងហ្នឹងហើយឡើងមកច្រៀងអាយ៉ៃក៏មកឌីលគ្នាអេខានជួបយូរហើយមកឌីលយកជាលក្ខណៈផ្លូវការហ្មងងាយងាយបានណាគេហៅមកចឹងនិយាយសាច់អីអ៊ុយសុវីកាលនៅកំមុំស្រឡាញ់ខ្ញុំតាមែនទេបងនិយាយប៉ិតចឹងមកហ្មងនិយាយប៉ិតប៉ិតដូចគ្នាអូនលួចស្រឡាញ់បងមែនហ្នឹងមែនលួចទេដល់បានខ្លួនបានប្រាណនោះស្អីគេដល់ថ្នាក់បានខ្លួនបានប្រាណគ្នាអូនិយាយចឹងបងប្អូនថាម៉េចថាណែនិយាយឲ្យត្រឹមត្រូវដួងសុគីនិយាយឲ្យស្រួលបួលនិយាយមិនស្រួលម៉េចខាងហ្នឹងស្រួលហើយត្រឹមត្រូវទៀតមនុស្សខ្ញុំមនុស្សត្រឹមត្រូវហ្នឹងមនុស្សល្អអត់ត្រឹមខ្ញុំហ្មងនេះពួកល្អហ្នឹងបានហ្នឹងនិយាយឲ្យស្រួលបួលមើលសឹកខ្ញុំនឹងស្អីណាបានខ្លួនបានប្រាណកុំចេះឥឡូវស្បត់ហ៎ឥឡូវស្បត់ទូសបារមីថារសាទី13នៅ CTN នេះឬសូរបីសាមានបានទាំងអស់គ្នាទៅដែលបានណាលោកអើយតែញ៉េចាញ់ណាមនុស្សមនុស្សខូចចឹងហើយបាទមនុស្សខូចអញ្ចឹងខូចមិនអញ្ចឹងទេគាត់តែគេបបួលឲ្យស្បោះចេញមកការពិតហ្មងហ្នឹងហើយនិយាយលេងទេអូនហើយចាបងតែពេលវេលាយើងដូចអ្នកម្ចាស់កម្មវិធីនឹងឲ្យពេលវេលាយើងកាន់តែសិចស៊ីឲ្យណាបងប៉ិនតែចេះយើងចង់ថាអររបានមកជ្រៀងរងថ្ងៃពួកយើងទៅប៉ះគ្នាដបងវិញណាចាមែនហើយបងចាប់ដើមរើបឡើងវិញហើយកាលណាយើងជួបគ្នាញឹកញាប់ទៅអារម្មណ៍ស្នេហាណាអារម្មណ៍អាយ៉ៃនឹងវាកើតមានឡើងវិញចាវាដុតរូលអាចដុះដាលដុះដាលបងដុះដាលដល់ដបងអញ្ចឹងវាតាក់តុបបន្តិចឯណាចាចាបាទប៉ុន្តែឥឡូវមុននឹងថាលាគ្នាមុននឹងសុធីហើយនឹងនីតាមកដល់យើងគិតថាច្រៀងបត់សោយសង្វានអីបន្តិចទៅជូនពរបងប្អូនម្នាក់មកឃ្លាទៅណាកុំបោចនឹងសបាយខ្លះយើងនិយាយក៏សបាយញោះគ្នាខ្លះក៏យើងនៅអភិរក្សបត់អាយ៉ៃយើងកុំឲ្យបាត់ទៅហើយបងបាទអោលោកដាក់ភ្លេងឲ្យសោយសង្វានយើងជួបមីគ្នាគ្រាដំបងហើយអ្នកប្រឡែងប្រឡងប្រឡំសំដីអេអងៃតោះនឹងចិត្តស្រីអូនៃប្រណៃកុំខឹងបងខ្ញុំសូមគោរពជូនបងតាំងទីគួតាំងទីគួដល់ញាតបងអូនបងតាំងទីគួតាំងទីគួចុះបងប្របីល្អក្រៃកន្លងតាំងទីគួតាំងទីគួសូមញាតបងបងបានសុខខាពិធីការនេះកំពុងតែតន្ទឹងរង់ចាំយើងហើយណាបងណាយើងកុំចាំឲ្យគេដេញតាន់ចូលបាននៅមួយដល់ចាញាសួរចាញាសួរចាមិនលើកដំបងតែបងទេសុបីខ្ញុំក៏លើកដំបងដែរដែលបានជួបបងទាំងពីរខ្ញុំមុនសុធីហ៎បាទខ្ញុំនឹងហើយបងបានស្អាតចាញាសួរអូនអូនឹងគេរៀងគេសាទៀបទៀបឲ្យយើងពីរនាក់គោះគោះដល់ទៀតតែបងហើយកុំចេះតែនិយាយតាមប្រឹកខ្ញុំមិនមែនទៀបទេបាទខ្ញុំមិនមែនមនុស្សទៀបទេខ្ញុំមែនមនុស្សទៀបហើយក៏មែនមនុស្សមកពីគាត់ពោះជាងខ្ញុំនិយាយទៅតឿតែហ្មងអត់ទេគាត់ទៀបក្នុងចំណោមអ្នកខ្ពស់តើបាទបាទ
បាទអរគុណសម្រាប់វត្តមានបងទាំងពីរចូលរួមជាមួយនឹងកម្មវិធីបាទឃើញថាថ្ងៃនេះបង្កើតបរិយាកាសសប្បាយរីករាយជាមួយនឹងអាយ៉ៃហើយអ្វីដែលសំខាន់បំផុតគឺជួយអភិរក្សទាំងអស់គ្នាជាមួយនឹងសិល្បៈខ្មែររបស់យើងបាទជាពិសេសគឺអាយ៉ៃនឹងខ្ញុំក៏អរគុណដែរកម្មវិធីរបស់ CTN នេះកម្មវិធីនឹងគឺគាត់ទុកបាទM and more. នៅទៀតតបពី M ហើយយើងមានស្អីទៀតចាចាបងបតអញ្ចឹងអាសាហៅខ្ញុំមក M ផងអូអត់អីទេបងហើយយូយូអាចនឹងមានបងបាទកម្មវិធីយើងលើក្រោយទៅនឹងមានវត្តមានបងប្រុសនិងបងស្រីជើងចូលរួមទៀតបាទអត់ទេអត់តែបងប៉ិន M អញ្ចឹងអាសាមកហើយមកនេះអត់មានចង់បានអីទេគ្រាន់តែមកដើម្បីថែរក្សាវប្បធម៌យើងទេអត់មានចង់បានអីសោះតែមកហ្នឹងហើយបាទបត់ទៅទីឯងមិនមែនបាទអរគុណឃើញថាវត្តមានរបស់បងទាំងពីរឃើញថាផ្ដល់បរិយាកាសសប្បាយរីករាយជូនដល់ពុកម្ដាយបងប្អូនដែលទស្សនានៅទីនេះផ្ទាល់នៅតាមកញ្ចក់ទូរទស្សន៍អញ្ចឹងអនុញ្ញាតបាទសម្រាប់ហើយជួបគ្នានៅឱកាសក្រោយបន្តទៀតហើយចុងក្រោយមានពាក្យប្រាប់អ្វីចុងក្រោយដែរបងទាំងពីរបាទសូមពីរអ្នកសូមអោនកាយគោរពរៀមច្បងព្រឹទ្ធាចារ្យអធិកវិតបណ្ឌិតកវីសាស្ត្រាចារ្យខាងអាយ៉ៃព្រោះយើងខ្ញុំក្មេងខ្ចីណាស់ខានជួបគ្នាប្រទេសយូរយូរម្ដងក្រែងគ្រៀងមិនត្រូវជ្រុងយ៉ាងណាក៏ខំប្រឹងប្រែងចិលកឹបដោយអទេសកបតកងមកខាងអញ្ចឹងចេះទៅហើយដើម្បីបំរើទស្សនិកជនផងដើម្បីអភិរក្សជាពលរដ្ឋក្រោយថ្មីសូមមេត្តាខន្តីអភ័យទោសនិង feedback ផងក៏អរគុណដល់ CTN ដែលបានផ្ដល់កម្មវិធីអាយ៉ៃនឹងការសប្បាយរីករាយជូនដល់បងប្អូនអរគុណបងប្អូនទាំងអស់ដែលចំណាយពេលវេលាទស្សនាកម្មវិធីនេះហើយក៏ជួយទះដៃគាំទ្របងប្អូននៅតាមគេហដ្ឋានសូមសុខសប្បាយរកស៊ីមានបានហេងហេងទាំងអស់គ្នាយើងខ្ញុំទាំងពីរអ្នកសវីនិងសុគីសូមគោរពលាទៅបើកលុយបាទអរគុណអរគុណបាទអរគុណក្នុងពេលនេះដែរពីកម្មវិធីរបស់យើងក៏ដល់ពេលវេលាមួយដែលត្រូវគ្រប់